ដីឡូខ្នាតវីឡានិងផ្ទះអាជីវកម្មសម្រាប់លក់ទីតាំងនៅកោះនរាល្អសម្រាប់វិនិយោគនិងរស់នៅទំហំដីធំល្អអាចសាងសង់វីឡាភូមិគ្រឹះនិងសង់អគារខ្ពស់ៗបានកម្ពស់រហូតដល់36ម៉ែត្រដីមានទំហំចាប់ពី15គុណ30 20គុណ30 40គុណនិង45មានច្រើនទំហំច្រើនជម្រើសសម្រាប់ផ្ដល់ជូនឲ្យអតិថិជនជ្រើសរើសរីឯផ្ទះអាជីវកម្មវិញមានកម្ពស់4ជាន់មាន4បន្ទប់គេងនិង7បន្ទប់ទឹកមានទំហំផ្ទះ5ម៉ែត្រគុណនឹង17ម៉ែត្រនិងទំហំដី5ម៉ែត្រគុណនឹង27ម៉ែត្រនៅសល់ដីមុខផ្ទះធំទូលាយរហូតដល់7ម៉ែត្រនិងខាងក្រោយផ្ទះ3ម៉ែត្រដើម្បីទទួលបានព័ត៌មានលម្អិតសូមឆាតចូល Page ទំនាក់ទំនងតាមលេខទូរស័ព្ទឬ link Telegram ដែលមាននៅក្នុងវីដេអូនេះ។